បាទបងប្អូនរួមឈាមជាទីនឹករលឹកនិងគោរពប្រាប់អានកម្មវិធីទំព័រថ្មីក្នុងសភៅចាស់តែងមានបេតិកសំណោះរីករាយដែលអាចមានឱកាសបានវិលមកជួបបងប្អូនបាទកម្មវិធីទំព័រថ្មីក្នុងសភៅចាស់យល់ថាមនុស្សយើងម្នាក់ៗមានការភ្ញាក់រលឹកខុសៗគ្នាខ្លះភ្ញាក់រលឹកនៅពេលបានទូបនកសលអ្វីមួយខ្លះភ្ញាក់រលឹកពេលអង្គុយមើលសភនភាពដ៏ស្រស់ត្រកាលនៃសន្ធិប្រកាសនាសរទរដហើយខ្លះទៀតភ្ញាក់រលឹកនៅពេលបានចូលរួមពិធីបុណ្យសពមួយឡាក់បាទដោយសារតែមានកត្តានិងហេតុផលច្រើនផ្សេងៗគ្នាដែលនាំឲ្យមនុស្សយើងម្នាក់ម្នាក់មានការភ្ញាក់រលឹកនាទីយើងនឹងព្យាយាមរៀបរកនិងបង្កើតអត្ថបទសម្លេងឲ្យបានច្រើនរសជាតិដើម្បីតម្រូវតាមចំណង់ចំណូលចិត្តរបស់បងប្អូនអ្នកស្ដាប់ក្នុងគោលបំណងជួយធ្វើឲ្យមានការគិតពិចារណាត្រូវ reflection ដែលអាចជាកម្លាំងចលករមួយបំផុសគំនិតទស្សនៈទៅរកការស្វែងសតិបានបាទកម្មវិធីទំព័រថ្មីក្នុងសភើចាស់មានន័យថាជាការសន្សំចំណេះដឹងពីការរៀនសូត្របន្តិចម្ដងបន្តិចម្ដងប្រៀបដូចសុភាសិតខ្មែរមួយបានពោលទុកមកថាព្យាយាមគង់បានសម្រេចដើម្បីឲ្យកើតបញ្ញាដោយរៀនកែលម្អទម្លាប់ដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់នឹងប្រពៃណីខ្លះដែលហួសសម័យកាលអប់សូលីតគួរតែកែលម្អឬលះចោលឲ្យបានឯទម្លាប់នឹងប្រពៃណីណាដែលល្អគួរប្រសើរត្រូវនាំគ្នាថែរក្សាអភិរក្សឲ្យកាន់តែប្រពៃថែមទៀតបាទនីតិដំណាក់ទឹកត្រូវបានរចនាឡើងដោយមានគោលបំណងនាំមកនូវគំនិតនិងវិធីសាស្ត្រកណ្ដាលមួយក្នុងការព្យាយាមជួយឲ្យមានទម្លាប់ស្មោះត្រង់នឹងខ្លួនឯងដែលអាចជាអភិក្រមដ៏មានសក្តានុពលមួយនាំមនុស្សយើងទៅរកការភ្ញាក់រលឹកបានបាទតើអ្វីទៅជាការភ្ញាក់រលឹកការភ្ញាក់រលឹកគឺជាការផ្លាស់វេនចុះឡើងមួយនៃមនសិការក្នុងការគិតពិចារណាហើយក៏ជាការចែកដាច់គ្នាផងដែររវាងការគិតឃើញនិងការភ្ញាក់សតិការភ្ញាក់រលឹកដែលជាធម្មតាគឺជាអភិក្រម process មួយតែមិនមែនជាព្រឹត្តិការណ៍ទេសម្រាប់មនុស្សភាគច្រើនដែលធ្លាប់បានឆ្លងកាត់តែទោះជាយ៉ាងណាមានតិចណាស់ដែលមនុស្សម្នាក់ម្នាក់អាចមានសតិភ្ញាក់រលឹកងាយៗបាននោះដែលជាទូទៅដើម្បីបានទៅដល់សតិភ្ញាក់រលឹកមនុស្សម្នាក់ម្នាក់ត្រូវតែឆ្លងកាត់វិធីកែប្រែបន្តិចម្ដងបន្តិចម្ដងដែលជាដំណាក់កាលថ្មីមួយនៃមនសិការដើម្បីបានទៅដល់ភាវៈស្វាងភ្ងាឬភ្ញាក់រលឹកបានក្នុងការរស់នៅថ្មីមួយនៅកម្រិតដែលមនុស្សម្នាក់ៗមានសតិភ្ញាក់រលឹកហើយនោះគ្រប់ការគិតពិចារណានឹងคล้ายទៅជាបំរើនៃសតិរបស់គេហើយសតិគឺជាទំនាក់ទំនងមនសិការជាមួយនឹងបញ្ញាសកលតើហេតុអ្វីបានជាមនុស្សយើងត្រូវការសតិភ្ញាក់រលឹកព្រោះថាសតិភ្ញាក់រលឹកនឹងនាំមនុស្សទៅរកការរំដោះខ្លួនពីការគិតខុសនិងការប្រព្រឹត្តខុសក្នុងជីវិតរស់នៅដែលជាការកាយឬលះទម្លាប់មិនចម្រើនទាំងឡាយចោលព្រោះតែគេមើលឃើញត្រូវគិតត្រូវនិងធ្វើត្រូវខ្លះបាទដើម្បីធ្វើឲ្យសុបិនទាំងនេះបានคล้ายជាការពិតបានមនុស្សខ្មែរម្នាក់ម្នាក់ត្រូវចាប់ផ្ដើមរៀនដូរទម្លាប់នេះការដេកដើរឈរនៅអង្គុយទាំងឡាយណាដែលមិនចម្រើនគឺចាប់ផ្ដើមរៀនកែទម្លាប់របៀបគ្រប់គ្រងគ្រួសារនិងសង្គមដោយរៀនធ្វើឲ្យសង្គមគ្រួសារคล้ายជាសង្គមមិត្តភាពក្នុងការប្រស័យតាក់ទងដែលមានន័យថាសមាជិកគ្រួសារម្នាក់ម្នាក់អាចមានសមភាពក្នុងការបញ្ចេញមតិនិងទទួលខុសត្រូវដោយចេះគោរពទស្សនៈផ្សេងរបស់សមាជិកដទៃទៀតមិនថាចាស់ជាងឬក្មេងជាងខ្លួននោះឡើយនៅក្នុងពេលជាមួយគ្នានេះតែឪពុកម្ដាយគួរបង្កើតភាពជិតស្និទ្ធជាមួយកូនចៅដោយប្រព្រឹត្តខ្លួនជាមិត្តល្អក្នុងការប្រឹក្សាផ្សេងផ្សេងជាជាងជាចវាយត្រួតឬបន្ទោសពួកគេបាទដើម្បីបានជាកតៈក្នុងការចាប់ផ្ដើមរៀនកែទំនោរសង្គមដែលមិនចម្រើនខ្លះនោះនីតិយើងបានលើកយកកិច្ចជជែកពិភាក្សាគ្មានព្រំដែនមួយមកចាក់ជូនស្ដាប់កិច្ចជជែកពិភាក្សានេះមានចំណងជើងថាតើយើងគួរធ្វើយ៉ាងណាដើម្បីកែទំនោរសង្គមបានដែលមានលោកហ៊ានចន្ទានិងខ្ញុំបាទខេងខេមរៈជាអ្នកពិភាក្សាដូច្នេះសូមអញ្ជើញបងប្អូនរួមឈាម
ចូលរួមស្ដាប់ជាមួយកម្មវិធីយើងដែលមានជាលំដាប់លំដោយដូចតទៅនេះកិច្ចប្រវត្តិដែលយើងធ្វើយើងដាំក្តីបើចុះតែប៉ុណ្ណឹងក៏ឃើញចប់វាខុសទុនបណ្ដាលឃើញមានណាមួយមានភ្នាក់កណ្ដិតថាធ្វើអ្មេចឲ្យវាកើតទៅណាអត់ឬអត់មានណាមានផងណាឬមួយគាត់ដែលយើងឃើញចង់ឃើញសកម្មភាពឬក៏ការនិយាយស្ដីរបស់ពលរដ្ឋខ្មែរយើងម្នាក់ម្នាក់ជាពិសេសអ្នកដែលមានការរៀនសូត្រចេះដឹងណាគ្រប់ទង្វើឬក៏ការនិយាយស្ដីឲ្យវាប្លែកឲ្យវាមានទស្សនវិស័យនៅក្នុងហ្នឹងយ៉ាងហោចណាស់ឲ្យវាប្លែកពីទំនោរសង្គមដែលឈូទៅឈូមកបញ្ញាហោចណាស់ក៏វាល្អៀងពីមុនបន្តិចបន្តិចទៅណាឲ្យវាប្លែកជាងឲ្យលឿនបន្តិចឲ្យវាប្លែកជាងឲ្យវាមានស្អីរៀងល្អៀងជាងមុនបន្តិចតើបើបានផលល្អៀងជាងមុនបន្តិចទេចំនោះគឺដែលស្រួលបំផុតហ្នឹងគឺធ្វើតាមទម្លាប់ដែលធ្លាប់មានហ្នឹងអូខេណាណាវាទៅជាអញ្ចឹងណាអាធ្លាប់ហើយវាជាចេះអារឿងម្ដងនោះវាមានសភាវៈអតិវិស័យដូចខ្ញុំនិយាយអញ្ចឹងចុះក្រោមលឿនមិនបាច់ចាំដាក់ម៉ាស៊ីនទេណាដល់លើទៅពិបាកហើយមើលទៅវាទៅអាទាញអាទំនាញចុះក្រោមហ្នឹងវាកាន់តែខ្លាំងទៅទៀតតែយើងអត់ទុកមុខទៅខ្លាំងហ្នឹងមិនអញ្ចឹងដូចឆែក៏កាន់តែជ្រៅទៅជ្រៅទៅក្បែងក្នុងចំណោមប្រជាពលរដ្ឋសមាញ់ដែលគេថាល្ងងខ្លៅនោះចេះតែតែថារៀនសូត្របានច្រើនចង់ធ្វើធំចង់ធ្វើមេគេស្អីហ្នឹងវាធ្លាក់ជាមួយគេគេដូចតែគ្នាទាំងដែរតែខ្ញុំអាការធ្លាក់ទៅតាមទំនោរសង្គមហ្នឹងពួកខ្មែរយើងច្រើនធ្វើតាមគេច្រើនធ្វើតាមអ្នកចេះដឹងច្រើនធ្វើតាមអ្នកធំនៅពេលណាដែលអ្នកធំឬក៏អ្នកចេះដឹងនឹងធ្លាក់ទៅជាមួយដែរកម្លាំងនឹងលឿនធ្លាក់លឿនជាងកម្លាំងប្រជាពលរដ្ឋពីព្រោះគាត់នឹងជាចលករដូចខ្ញុំអីគេអញ្ចឹងគឺថាអ្នកធំធ្វើអីទៅមានអត្តពលទៅមានអត្តពលខ្លាំងជាប្រក្រមណាដូចខ្ញុំបើមានអត្តពលខ្លាំងប៉ុណ្ណឹងបើធ្វើត្រូវមិនគុំយកអត្តពលត្រូវនឹងទៅធ្វើមកក្រមអញ្ចឹងបានខ្ញុំតែងតែនិយាយខ្ញុំថារឿងបញ្ហាយើងណាងាយបំផុតបើគាត់ណាក្លាច់ធ្វើតែត្រូវនឹងល្អបដ ாய் ហ្នឹងហ៎តើតលតើវាមានអីតើបាយធ្វើឲ្យត្រូវនោះវាទៅអន្តែរឿងដែលទៅមួយហ្នឹងអូចូលមួយសិនក៏មកមុនខ្ញុំផ្លេចមានឆែកមើល Facebook អីតើអត់អត់លីងមិនទៅតែបើពីព្រោះខ្ញុំមើលវាយកមកផុសហើយខ្ញុំក៏ផុសបន្តទៅទៀតហ្នឹងណាខ្ញុំឆ្លាញ់ហើយខ្ញុំក៏បានស្រាវជ្រាវហើយខ្ញុំក៏បាននិយាយរឿងហ្នឹងប្រហែលដងដែរថាគេអត់បាននិយាយខ្ញុំថាឯងថតយកទៅចាក់អីទេតែនិយាយមួយខែមកឯងហ្នឹងហើយខ្ញុំក៏មានសរសេរទុកចោលដែរហ្នឹងរឿងប្រទេសកូរ៉េខាងត្បូងហើយគេកោតខ្ញុំខ្ញាយកាលមុនយើងគេសរសើរថាថាជប៉ុនហ្នឹងណាបាទតែមួយទីថៅបុំម៉ូតូមិច2គ្រាប់មកហើយចំពាក់អាមេរិកាំង12 trillion ហើយទៅសពគ្រប់ទៅឲ្យសងបាន75ឆ្នាំជប៉ុនសងតែ35ឆ្នាំអស់ហើយទៅជាមហាអំណាចសេដ្ឋកិច្ចនេះកោតតែដងនេះប៉ុនកូរ៉េខាងត្បូងគិតរឿងចំនួនថ្ងៃពេលវេលារយៈពេលដែលវាចាប់ផ្ដើមកសាងប្រទេសពីបាតក្រោមរហូតមកដល់បានថាតែ10ឆ្នាំវាឡើងចូលជីថ្មីនេះនិយាយរឿងសន្ទុះណាខ្លួនជាជប៉ុនទៀតព្រោះយ៉ាងហ្នឹងដាក់តាក់តងអាហ្នឹងដាក់គេនិយាយហ្នឹងពីរឿងហ្នឹងបានអត្តបទហ្នឹងខ្ញុំក៏ផុសបន្តទៅទៀតទៅវាជំរុញទឹកចិត្តថាមកគេធ្វើការព្រោះខ្ញុំស្តាឌីអាហ្នឹងប្រមាណខែនោះរឿងអាកានិមទៅលោកប្រពៃណីសង្គមវិវត្តរបស់កូរ៉េហ្នឹងមុនវាបែកគ្នាជា2បែកគ្នាហើយហ្នឹងទៀតតើវាយ៉ាងម៉េចមើលអាសង្គមអាតតគំនិតសង្គមមនុស្សតានិមទៅលោកប្រពៃណីជំនឿស្អីស្អីហ្នឹងវាយ៉ាងម៉េចជនជាតិកូរ៉េហ្នឹងមើលសាវតាវារាប់ពាន់ឆ្នាំមុននេះណាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចគឺដូចតែចិត្តអញ្ចឹងរឿងរាយវានឹងច្រើនណាស់ហើយមនុស្សជឿជំនឿអកុសលនឹងក៏ច្រើនអាស្អីក៏ហៅអីក៏ដូចជំនឿផ្សេងផ្សេងហ្នឹងវាមិនមែនគ្រឿងសាសនារបស់មកគេហាជំនឿអីៗនេះច្រើនជាងអីទៀតគឺវាអត់ចាញ់ស្មារតីខ្ញុំភាពមកខ្វាយយើងហ្នឹងណាមិនចាញ់ទំនៀមទម្លាប់ប្រពៃណីជំនឿប្រជាពលរដ្ឋទេខ្មែរទេហើយពុកអលួយក៏មិនចាញ់ខ្មែរដែរឥឡូវហ្នឹងក៏ទៅពុកអលួយដែរហើយប្រធានាធិបតីកូរ៉េខាងត្បូងនៅជាប់គុកពីឥឡូវហ្នឹងយប៉េអីផកមិនស៊ូវឯណាកូនបាក់ជុំហីប្រធានាធិបតីគិតគប់អាណានមកអាណានហើយ
ក៏ជាប់គុក14ឆ្នាំជាប់ទៅបាន2ឆ្នាំនេះឥឡូវហ្នឹងជាប់ពីឆ្នាំ2018ឥឡូវ2020ក៏បាន2ឆ្នាំហើយនៅសល់20ឆ្នាំទៀតហើយមុនហ្នឹងក៏ជាប់គុកនៅក្នុងគុកឡើយដែរទេនៅតំបន់កូរ៉េហ្នឹងច្រើនណាស់បើមិនជាប់គុកក៏គេស្លាប់កូរ៉េខាងត្បូងដោយសាររឿងពុកលួយដោយសាររឿងស្អីស្អីហ្នឹងរំលោភអំណាចអបគប់បែបយ៉ាងដូចតែវាការរងដែលការផ្លាស់ប្ដូរសង្គមវាហ្នឹងវិវត្តរបៀបម៉េចឥឡូវចាប់ផ្ដើមមកលើនេះមួយទៀតបើវាធ្វើកើតតទៅមុខទៀតគេជឿលឿនណាស់ហើយយើងគិតថាអូបើវល់តដោអញ្ចឹងស្រុកក្លាប់ចាក់បើវិគិតថាអត់អាញ់ស្រុកអលីហ្នឹងណាយ៉ាខ្មែរយើងនៅមានជំនឿនឹងមួយតតកែជំនឿនឹងកັບយើងឆ្នាំ60យើងភ័យណាស់ខ្លាចបាត់សម្ដេចណាយើងភ័យណាស់ទៅអស់ពីសម្ដេចទៅយើងមានកម្មទៀមទៅឲ្យសម្ដេចឲ្យមកវិញហើយដល់ខ្ញុំមកធ្វើការនៅធ្វើការនៅស្រុកអាមេរិកនេះហើយខ្ញុំមកធ្វើការហ្នឹងចវាយនាយខ្ញុំគាត់ជឿថាបើអត់ពីគាត់ទៅអត់មានណាធ្វើការកើតឯឌីផាតមិនហ្នឹងគាត់ថាណាដល់នេះខ្ញុំទៅបញ្យលប្រាប់គាត់ខ្ញុំបញ្យលប្រាប់គាត់ខ្ញុំថាណែគុំគិតចឹងខុសហើយណាណែធ្វើហ្នឹងធ្វើដល់យូរយូរគេអត់ត្រូវការអ្នកឯងទេបើអ្នកឯងយល់អញ្ចឹងទៅណែត្រូវធ្វើតកាយ៉ាងណាដើម្បីឲ្យគេត្រូវការអ្នកឯងពូនឯងយូយូចូលដល់លក្ខណៈអួតណាដូច្នេះឯងមានតម្លៃឯងមានតម្លៃឯងត្រូវធ្វើឲ្យគេមើលឃើញថាឯងចាំបាច់ថាអួតក៏យើងថាអួតក៏បានគឺថាវាមោទនភាពហ្នឹងតែទៅយូយូសាបខ្លួនឯងបាទទុកខ្លួនឯងជាអតិទេពខ្ញុំសួរថាឥឡូវឯងគិតមើលមុនពេលឯងមកធ្វើការហ្នឹងតើខំពានហ្នឹងគេដើរបានទេគេដើរបានតើអត់មានឯងឯងកណ្ដុងណាអត់មានឯងហើយឥឡូវអតិថិជនបើសិនជាអ្នកឯងខ្ជិលកោឬកណ្ដឯងទៅពេទ្យស្មានកុំពានីហ្នឹងគេបាត់គេអត់បាត់ទេហើយអ្នកឯងទៅគិតមែនណាអ្នកឯងទៅគិតថាអត់អ្នកឯងទៅមានគេមកជំនួសអ្នកមកជំនួសហ្នឹងមានឱកាស3ទី1ធ្វើបានដោយអ្នកឯងទី2ធ្វើចាញ់អ្នកឯងទី3ធ្វើលើអ្នកឯងណាហើយឲ្យតែធ្វើអន់ជាងអ្នកឯងគេដេញចោលទៀតគេរកថ្មីមួយទៀតណាគេមិនអត់ជំនឿទេដល់នេះគាត់អរគុណខ្ញុំហ្មងអរគុណគាត់ស្រីគាត់ជនជាតិប៉ាណាម៉ាស្ទុះមកអោបខ្ញុំចាប់ដៃគាត់ថាខ្ញុំដល់វាមានមោទនភាពនឹង achievement ខ្ញុំខ្លាំងពេកខ្ញុំគិតអត់ឃើញទេគាត់ថាចាទៅបាទហ្នឹងហើយដែលធ្វើឲ្យអ្នកកាន់អំណាចទាំងប្រមាណលើភពលោកហ្នឹងដែលកាន់យូរទៅទុកចិត្តខ្លួនឯងស្អីក៏អាញ់ស្អីក៏អាញ់យូរខ្លួនឯងទៅជាអតិទេពហ្នឹងចឹងណាអតិទេពដល់គិតយូរយូរបើអត់អាញ់ទៅយ៉ាងណាទៅណាហ្នឹងចឹងបាទគាត់ភ្លេចគាត់ចេះគាត់ភ្លេចគាត់ថាបើសិនជាអញស្លាប់ទៅ no matter what គេត្រូវទៅរកមនុស្សមកជំនួសហើយឥឡូវនិយាយខ្លួនឯងចុះរឿងដូចខ្ញុំផ្ទាល់ណាដល់វាអាងយូរទៅវាអាងទំនុកចិត្តខ្លួនឯងវា build up ខ្លួនឯងហ្នឹងស្អីក៏គេហៅយើងស្អីក៏គេហៅយើងមិនមែនមុខរបរមុខងារយើងផងក៏គេមកសួរក៏គេមកនាំក៏គេឲ្យយើងទទួលធ្វើស្អីស្អីគឺកិច្ចការផ្ទាល់ណាតើដូចជាខាង industrial engineer ខ្ញុំមានតារឿងខាងហ្នឹងឯងតាគាត់គេមកទុកចិត្តយើងមកធ្វើដល់ធ្វើនេះធ្វើនោះដល់អញ្ចឹងយូរយូរទៅវាដូចអាហ្នឹងគេថាឡើងចាងណាតែ company មួយឬគ្មានហោមនុស្សឯណាបានមកហោបានអាអាស៊ីមួយក៏ទូចបន្ទឺហើយក្បាលក្បាលហ្នឹងដូចតែវាឡើងមនុស្សហ្នឹងវាឡើងឯងបងដូចតែមិនឯងថាយប៉ែក្នុងថាគាត់មានមោទនភាពខ្លាំងពេកខ្លួនឯងគាត់ភ្លេចគិតទេណាបាទយើងមិនចឹងអានឹងក្នុងនាមជាមនុស្សគឺវិញចឹងបានជាអរឯងសុភាសិតបារាំងគេថាលើពួរពូលើពួរអាប់សូលុយរងអាប់សូលុយមកពូហ្នឹងវាទៅចឹងបានគេមកឲ្យកាន់យូរហ្នឹងឥឡូវវាចូលរឿងហ្នឹងដូចរឿងកូរ៉េហ្នឹងហេតុអីបើវាជឿនលឿនថាជឿនលឿនចាប់ផ្ដើមកែពីពេលណាមកហើយដោយសារ motive អីដែលធ្វើឲ្យវាកែហើយវាកែដំបូងកែធ្វើម៉េចបើស្រុកនឹងវាដុនដាបតាំងពីបៃខ្ញុំជា2កូរ៉េខាងជើងត្បូងមកអាខាងត្បូងនឹងមហាពុកអលួយមហាបាក់ពួកអុយអាចនាមទៅលោកវិសរ័យនោះវិសរ័យដែលអត់មានស្វាប់គ្រប់គ្រងបន្តែអាណាធិបតីរីងៃរីងៃបញ្ញាប្រធានាធិបតីទី1តាំងពីបៃខ្ញុំមកតែកូរ៉េខាងជើងត្បូងអាខាងជើងមានទឹមទី3ហ្នឹងណាប្រធានាធិបតីកូរ៉េខាងជើងតាអានោះទៅជាពូស្ដាច់ហើយទៅជារាជវងរាជវងគេមកខ្ញុំអៀលសុងមុនគេព្រួយទៅគេញុំអៀលហើយមកគេញុំងួនចិត្តកូនកូនបន្តចតាវាចតាប្រធានឯកតំបីរងថ្ងៃហ្នឹងអានឹងប្រធានឯកតំបីទី1ដូចនេះតពុយដូចឆ្លាតចឹងមានតែ3ទាំងឯងអាខាងត្បូងប្រហែលជា12ហើយក្នុងរយៈពេលដូចនេះណាព្រោះអាទី1អានឹងដុកទ័រណាដុកទ័រខាងស្អីឯង
ានមកដល់2ឆ្នាំឯងគេធ្វើរដ្ឋប្រហារលក្ខទៅហើយដល់អាចុងក្រោយក៏វារដ្ឋប្រហារដែរអាពេលដែលធ្វើអភិវឌ្ឍប្រទេសកូរ៉េហ្នឹងគឺបាក់ជុងហេបាក់ជុងហេក៏ធ្វើរដ្ឋប្រហារលើអាធានឯតប្រៃមុនដែរវាជា general ទៅហៀនប៉ុន្តែប្រវត្តិវាជូចចត់ណាស់បាក់ជុងហេហ្នឹងតាំងពីក្មេងមកអាពេលហ្នឹងក៏ឡើងដោយរដ្ឋប្រហារទៅរដ្ឋប្រហារគេឡើងខ្លួនឯងដល់ឡើងទៅគាត់ដូរហ្មងមិនទាន់ដូរទេធ្វើរបៀបតមុនយ៉ាងដែរដល់សភាអាមេរិកាំងដោយសារពាក្យមួយម៉ាត់ហើយមិនអាចមានទៅចាំទេចាំស្អីដែលធ្វើឲ្យឆ្កឹះឲ្យអាកូរ៉េខាងត្បូងហ្នឹងដូរអេរីយ៉ាបតដូរចិត្តគំនិតដូរបែបធ្វើការហើយនឹងទៅអភិវឌ្ឍជឿនលឿនហ្នឹងដោយសារពាក្យប្រមាថរបស់អ្នកដែលជួយហ្នឹងហ៎តែពាក្យមួយម៉ាត់សភាអាមេរិកាំងមុននឹងសញ្ញេមិនចង់សញ្ញេលុយឲ្យទៅជួយកូរ៉េហ្នឹងគឺថាដាក់ប្រមាណក៏បាត់នៅតែដដែលនៅតែសុំនៅតែជួយវាដដែលគ្មានចេះងើបមានចេះក្រោកមានចេះហោស៊ីខ្លួនឯងសោះចាំតែសុំហ្មងពីព្រោះអាមេរិកវាជាប់ដៃវាជាប់ដៃត្រូវការពារកូរ៉េរបស់អារុស៊ីហើយអញ្ចឹងគេការពារខាងអាខាងជើងដូច្នេះមេសិនត្រៀង2ហ្នឹងយកឈ្នះយើងខ្លួនចេះជួយទៅដើម្បីអាមនុស្សគុំវិជាហ្នឹងត្រៀមបជាហ្នឹងដល់ជួយច្រើនអត់ឃើញប្រយោជន៍ក្តៅក្រហាយដែរដល់អរដ្ឋភិបាលអាមេរិកគេជួយទៅជួយទៅគាត់តែឆ្នាំសុំលុយថែមគេថែមមកជប់អត់មានតែទេមានតែលើសពីមុនមកសុំលុយសភាមិនចឹងរដ្ឋភិបាលឲ្យសភាអនុម័តសភានឹងជាខ្ញុំមានខ្ញុំមើលប៉ះមកនោះឈ្មោះដែលតំណាងរាស្ត្រមួយនៅសភានឹងនិយាយហ្នឹងផៃងប់តែហ្នឹងពូប៉ះនឹងចាស់ហើយកាលជំនាន់នោះមាត់ឆៅតែហ្នឹងខ្ញុំព្រិចឈ្មោះបាទថាដាក់ប្រមាណទៅក៏អស់ហើយហើយបានជារដ្ឋាភិបាលអាមេរិកហ្នឹងទៅជួយវាហើយមិនក៏មិនបង្រៀនវាឲ្យវាចេះរស់វាចេះរកខ្លួនវាទៅអង្គុយអង្គុយទៅជិមមនុស្សមកប្រទេសហ្នឹងងាប់ហើយយកតាលាយដាក់ប្រមាណក៏ទៅតាផលឹកវល់ឆ្នាំអាបិទ្ធជួយទៅជួយកូរ៉េហ្នឹងបើកាលនោះអាមេរិកហ្នឹងមានផងណាតាម60ហ្នឹងតាម60ទៀងមានដល់នេះវាខឹងវាតំណាងវានៅសភាអាមេរិកហ្នឹងឡាយកូភីសូសៀតយើងដឹងស្អាវពាក្យអាមេរិកាំងវិញ្ញាណចាញ់ស្អាវចាំងចាំងអាបាក់ជុងហ៊ីលឺអាពាក្យហ្នឹងខឹងល្មមដោយសារពាក្យមួយម៉ាត់អាភិសូសៀតហ្នឹងបានអាបាក់ជុងហ៊ីវាលោកជាចាញ់ជែកវាវាខឹងក៏ប៉ុនវាមិនដឹងច្រឡោតទៅណារួចទេតែខុសពីកន្លងហ្នឹងកន្លែងហ្នឹងដែលយើងចង់ទៅសារជាតិសាសន៍មួយឬក៏មនុស្សយើងមួយដែលនៅពេលដែលខឹងយកកំហឹងហ្នឹងមកកែខ្លួនណាយកកំហឹងហ្នឹងមកធ្វើជាមេរៀនណាហើយខ្លះខំគេគឺបំផ្លាញខ្លួនទៅវិញបំផ្លាញខ្លួនឯងអានោះពាក្យអាមេរិកគេថា prism wrong ពាក្យមួយណា prism wrong ណាអាហ្នឹងអាទិសដីទាំងអាបច្ចុប្បន្នវា prism អាមេរិក wrong អញធ្វើខ្លួនឯងទៅកើតហ្នឹងបំបោចគេណាស់ហើយអាចទាំងទៀតហ្នឹងតែខ្ញុំនិយាយរឿងខ្ញុំហ្នឹងគឺថាអឺវាមិនខ្មោចទេអើយស្អីតែខ្ញុំទុកកៅអីមួយហ្នឹងទុកហើយអាពាក្យវាមិនខ្មោចទេណាបាទអញ្ចឹងអរអាមេរិកវាមើងងាយហ្នឹងថាពីសូសៀអបច្ចុប្បន្នពេលទឹកឡើងកាត់អំណាចឆ្នាំ63ពួករឿងហ្នឹងប្រហែលជាកើតនៅឆ្នាំ64ដល់កាលពីសូសៀហ្នឹងវាក៏ចាប់ផ្ដើមហ្មងខឹងតែដល់កែអាដំបូងអាសង្គមមួយតែវាអរដ្ឋរាជអាណាធិបតេយ្យសេរីសេរីអត់ច្បាប់ហ្នឹងណាអញ្ចឹងទៅវាទៅធ្វើម៉េចដើម្បីកែកើតមើលមកខែបាក់អីវិញធ្វើម៉េចក៏មិនកើតកើតមើលវាអាណាធិបតេយ្យចឹងមុននឹងឆ្លើយខ្ញុំចង់បញ្ចេញទស្សនៈបន្តិចប្រជាពលរដ្ឋខ្មែរយើងភាកច្រើនយល់ច្រឡំចេះយល់ច្រឡំថាយើងនៅក្នុងគ្រួសារមានកូនចៅ4 5នាក់អពុកម្ដាយពិបាកមើលណាស់ចុះតម្រាមអាអ្នកដឹកនាំដែលមើលមនុស្សមកនគរនោះពិបាកយ៉ាងណាណាតែពួកគាត់ភ័យគិតអញ្ចឹងភ័យគិតថាមែនមាននៅប្រទេសខ្មែរមួយដែលមានដឹកនាំម្នាក់ចុះប្រទេសចិនចុះប្រទេសអាមេរិកចាប់ប្រទេសអូស្ត្រាលីប្រទេសកាណាដាជាពលរដ្ឋគេច្រើនណាស់ហើយមានដឹកនាំគេម្នាក់ដែរឃើញដូច្នេះពលរដ្ឋយើងនោះស្លឹងទៅគណិតភាពជាក្នុងគ្រួសារណាភ្លេចគិតពីរឿងប្រទេសជាអ្នកដតីដែលជាប្រទេសអភិវឌ្ឍណាគេមានមានដឹកនាំដូចនេះហើយខ្ញុំក៏ដឹងដែរថាវាពិបាកវាមិនងាយវាមិនស្រួលដូចយើងថាប៉ុន្តែបើយើងដាក់ចិត្តដាក់កាយព្យាយាមធ្វើទោះយូរទោះឆាប់យើងនឹងធ្វើបានឲ្យតែយើងយកប្រយោជន៍ជាតិប្រយោជន៍សង្គមធ្វើជាធំហើយឥឡូវខ្ញុំចង់ឆ្លើយសំណួរដែលចំណាយឯងសួរខ្ញុំចង់ឆ្លើយអញ្ចឹង
បើកាលណាយកប្រយោជន៍ធំយកប្រយោជន៍ជាតិមកធ្វើជាធំយកមោទនភាពមកធ្វើជាធំធ្វើកើតឡើងគិតក្តីសុខផ្ទាល់ខ្លួនណាខ្ញុំជឿថាបដោះកណិតហ្នឹងគឺធ្វើអីក៏កើតដែរប៉ុន្តែយើងនឹងវាជំរះអត់ដាច់ពីរឿងអាសេចក្តីសុខផ្ទាល់ខ្លួននឹងផលប្រយោជន៍ប្រទេសជាតិហ្នឹងណាតាមហ្នឹងអាហ្នឹងយើងនិយាយញយដងច្រើនដងហើយរឿងហ្នឹងបើយើងយកជាតិធំយកខ្លួនយើងអាហ្នឹងយើងធ្វើអីក៏កើតដែរក៏ប៉ុន្តែវាមិនចឹងទេប៉ុន្តែអាមួយចំនួនមុនកូរ៉េហ្នឹងតាំងពីប្រធានាធិបតីមុនរដ្ឋបាលមុនមកតាំងពីបាយខ្ញុំមកក៏វារញ៉ៃរញ៉ៃចឹងខ្ញុំបានញ៉ាំគួរឆ្ងល់ណាស់ប្រទេសគេងើបពីសង្គ្រាមហើយចេញមកពុកឲ្យលួយដល់ឆ្អឹងគេកែខ្លួនបានណាណែគេកែខ្លួនបានតើគេធ្វើម៉េចតើគេធ្វើម៉េចណែតើគេធ្វើម៉េចយើងអត់មានរៀនពីអាហ្នឹងទេរៀនទៅពីគេមានហើយដូចប្រជាពលរដ្ឋសាមញ្ញធម្មតានៅតាមភូមិតាមស្រុកអីដូចគ្នាឃើញតែគេមានហើយការគេធ្វើយើងអត់ទៅចង់ដឹងទេគេប្រាប់ថាអូហើយគេមានហើយគេថាហើយហើយមានហើយថាម៉េចគេត្រូវដែរហើយថាម៉េចក៏ត្រូវដែរបងយើងអត់ចង់ដឹងពីកាលហើយវេទនាហើយក្រហើយបបាក់ហើយស្អីយ៉ាងម៉េចយ៉ាងម៉េចអត់ចង់ដឹងទេចង់ដឹងតែមានហើយទេចំណាចំណុចកន្លែងហ្នឹងខ្ញុំចង់និយាយរឿងនេះមួយរឿងកូរ៉េដូចគ្នាណាដូចខ្ញុំអាសានិយាយខ្ញុំចង់និយាយថាប្រទេសមួយមួយជាពិសេសប្រទេសដែលទើបងើបពីសង្គ្រាមគួរនាំគ្នាបង្កើតគោលការណ៍ជាតិស្អីមួយដើម្បីឲ្យសង្គមវាទៅផ្លូវចំណេញចាំមើលនៅពេលដែលប្រទេសកូរ៉េខាងត្បូងនឹងងើបពីសង្គ្រាមមកក្រណាស់ក្រវេទនាហើយនៅពេលដែលក្រខាងមែនតែនឹងណាគឺមូលដ្ឋានទ័ពអាមេរិកនៅពេញប្រទេសកូរ៉េខាងត្បូងនឹងមកដូច្នេះក្នុងពេលដែលពលរដ្ឋកូរ៉េខាងត្បូងនឹងអត់ឃ្លានគ្មានចំណេញចំណុកស៊ីគេហៅទូរភិកគឺក្រមែនតែនណាទាហានអាមេរិកនៅមូលដ្ឋានអាមេរិកនឹងស៊ីសល់បោះចោលទៀតស៊ីសល់បោះចោលហើយដល់ពេលនេះដឹងមិនពលរដ្ឋកូរ៉េខាងត្បូងហ្នឹងទៅរើសចំណីចំណុកបោះអាកាំងយកមកដែលវាមិនមែនជាចំណីរបស់ខ្លួននេះដោយថាខ្មែរយើងហូបទទួលទានប្រហុកមិនអញ្ចឹងហេអាកាំងវាមានឈីវាមានបារើវាមានសាឡាមីវាមានផាស្តាខុសគ្នាទាំងអស់កូរ៉េខាងត្បូងហ្នឹងទៅរើសចំណីអស់ហ្នឹងយកមកនៅតាមធុងសំរាមហើយយកមកលាងទឹកហើយយកមកលាយចូលក្នុងឆ្នាំងវាស្លជាស្លកូរ៉េទៅវិញគេអាគ្រឿងផ្សំមានតាំងពី hot dog មានតាំងពីអីអាកូរ៉េអត់ដាស់មានទេប៉ុន្តែដោយសារក្រពេកដោយសារក្រពេកដឹងមិនចាប់តាំងពីពេលនោះមកអោមិនចេះទៀតខ្ញុំនិយាយកាត់នៅពេលនោះដល់ពេលមេតបអាមេរិកក៏ឧត្តមសេនីយ៍អាមេរិកដឹងថាប្រជាពលរដ្ឋកូរ៉េខាងត្បូងយករបស់នឹងទៅប្រើបានណាគេក៏ប្រាប់ពលទាហានគេនឹងថាចំណីណាដែលនៅសល់ទី1ហាមមិនឲ្យបោះចោលទី2ស្ដាមកុំឲ្យស្ដោះទៅមាត់ដាក់ទី3កុំឲ្យបោះសម្រាមចូលពលរបស់ប្រជាជនជាតិកូរ៉េគ្នាយកទៅប្រើបានហ្នឹងណាគឺកុំឲ្យគេថារបស់សល់ទុកឲ្យស្រួលហ្មងដើម្បីឲ្យជនជាតិកូរ៉េគ្នាយកទៅផ្សំគ្រឿងធ្វើទៅជាស៊ុបមួយណាដល់តាំងពីនោះមកពួកកូរ៉េទៅយកចំណីសល់ពីទាហានអាមេរិកមកដឹងហ៎មកដល់បច្ចុប្បន្នរាល់ថ្ងៃហ្នឹងចំណីមួយដែលជនជាតិកូរ៉េផ្ដាំកូនផ្ដាំចៅគឺគេហៅស្ងោស៊ុបស្ងោស៊ុបសង្គ្រាមខ្ញុំមិនចាំឈ្មោះប៉ិតប្រកាសទេណាណាស្ងោស៊ុបសង្គ្រាមគឺកូនចៅកូរ៉េខាងត្បូងមួយណាក៏ស៊ីស៊ុបហ្នឹងដែរពេលដែលស៊ីស៊ុបហ្នឹងហើយម៉ែឪចដូនចតាគេនិយាយប្រាប់កូនចៅគេពីរឿងភាពអត់ឃ្លានពីព្រឿងភាពអត់ឃ្លានហើយឥឡូវហ្នឹងអាស៊ុបហ្នឹងមិនត្រឹមលក់ត្រឹមកូរ៉េដើរជុំវិញពិភពលោកដែលល្បីខ្ញុំភ្លេចឈ្មោះវាទៅខ្ញុំភ្លេចឈ្មោះវាទៅគឺអាហ្នឹងជាគោលការណ៍ជាតិមួយគឺជនជាតិកូរ៉េបង្កើតស៊ុបមួយនឹងបានដាស់សតិកូនចៅគេរាល់ថ្ងៃពេលដល់ពេលស៊ីស៊ុបហ្នឹងដល់ពេលស៊ីស៊ុបហ្នឹងគឺដឹងរឿងកំសត់របស់ជូតដូនតាគេហ្មងណាដូច្នេះខ្ញុំថាពលរដ្ឋខ្មែរយើងគួរនាំគ្នាជាពិសេសលោកអ្នកដែលមានឱកាសណាលោកអ្នកដែលមានឱកាសពលយើងដឹងស្រាប់អ្នកដែលមានឱកាសគឺអ្នកចេះដឹងអ្នកដឹងនាំគោលនយោបាយស្អីមួយដើម្បីជាគោលនយោបាយជាតិឧទាហរណ៍ដូចយើងនិយាយពីរឿងយើងតែនិយាយថាខ្មែរចាញ់បោកយួនខ្មែរចាញ់បោកសេយួនគឺគោលការណ៍មួយដែលប្រឆាំងនឹងអាកណិតនឹងឲ្យបានមើលស្រន្តឹងហើយតែខ្ញុំអស់សង្ឃឹមហ្នឹងណាអស់សង្ឃឹមហើយយើងកំពុងតែធ្វើរាល់ថ្ងៃតទៅទៀតហើយខ្ញុំមិនបន្តថាអ្នកក្រួយហ្នឹងតែយើងឃើញហ្នឹងទេពីមុនមកវត្តសតវត្សហើយតែខ្ញុំចំណាំនិយាយថាជា4សតវត្សហើយជា4សតវត្សហើយខ្ញុំមិនទាំងដើរដល់4សតវត្សហ្នឹងណាដូចនេះមិនជឿថាបន្តបដាក់តអ្នកក្រួយឃើញហ្នឹងទេហើយអាហ្នឹងយើងក្នុងចំនួនយើងឃើញប៉ុនយើងត្រូវជើប្រវត្តិសាស្ត្រមែនមានប្រវត្តិសាស្ត្រអព្ភនឹងរឿងណាយករឿងហ្នឹងមកវិភាគដូចខ្ញុំវិភាគរឿងប្រទេសលោកបែកអញ្ចឹងយករឿងហ្នឹងមកវិភាគយករឿងហ្នឹងមកធ្វើជាមេរៀនដើម្បីត្រូវមេរៀនប្រវត្តិសាស្ត្រគឺជាមេរៀនជីវិតក
ំឲ្យវាអាល្អក៏ដោយក៏តែជាមេរៀនអាក្រក់អាក្រក់បំផុតក៏ជាមេរៀនអាល្អអាល្អយើងធ្វើតាមតទៅទៀតទៅអាខុសយើងកែទៅហើយខុសខុសមកពីហេតុអីណាហៅហេតុផលឬបងកុំឲ្យថាអឺអានឹងខុសខ្លួនឯងហៅស៊ីខុសឧបមាថាពាក្យខ្វែមួយចេះខ្ញុំប្រសាននិយាយអាហ្នឹងអពុពុពះពន់ព្រឹងគ្រូសាស្ត្រខ្ញុំដែរព្រឹងរបស់ហូស៊ីហ្នឹងម៉ែច្រើននិយាយថាបើចង់មានឲ្យជួយអង្គបើចង់ក្រឲ្យជួយឡានតែលើពេលហ្នឹងតែលើអាពុកខ្ញុំជួយឡានហើយដំបូងគាត់ឡងចុងនៅអាជួយឡានហ្នឹងគាត់រត់មានឡានឈ្នួលរត់ពីកលេបាត់កលេបាត់ពងចាមហ្នឹងណាទៅពេញកោជំនន់បារាំងពេលវាឡងចុងឡងចុងតើបានធ្លាក់ខ្លួនវាប្រមកប្ររហូតដល់ជំនន់ខ្ញុំហ្នឹងកាត់ប្រតែហ្នឹងបានកាលមុនគាត់មានអាពុកគាត់តកាឈើដល់ក៏ជំនន់គាត់គាត់ធ្វើឈើបានបន្តិចគាត់មានដើមទុនមកហើយគាត់ទិញឡានពីឡាន3មកដល់4ហ្នឹងឯងជំនន់បារាំងហ្នឹងព្រោះយត់ឈ្នួលពីកលេបាត់ទៅពេញកោគឺក្រមែនដល់ចឹងត្រូវបាច់ទាំងអាពាកហ្នឹងឯណាសួរថាតើវាហៃផលស្អីបានវាក្របានវាឡងចំបានវាខ្វាយធួនដល់ហូឡានហ្នឹងវាអាចជួយកោហ្នឹងមានទាំងអស់ហើយក៏វាក្រទាំងអស់ខ្ញុំសុំឆ្លើយចំណុចកន្លែងហ្នឹងព្រោះខ្ញុំធ្លាប់បានគិតមកដែរណាណាខ្មែរយើងមិនមែនជាប្រទេសឧស្សាហកម្មទេណាណាទី1ទី2ទៀតយើងអត់ចេះធ្វើឡានទេណាណាទី2ដូច្នេះដែលយើងជួញឡានហ្នឹងយើងមិនមែនជួញឡានថ្មីដូចនៅហាងលក់ឡាននៅស្រុកអាមេរិកនេះណាយើងជួញឡានដែលខ្មោចឡានហ្នឹងណាហើយដូច្នេះបានដូចមកអន្ទាញទូចមើលតែជំងឺឡានចាស់ហ្នឹងណាអញ្ចឹងដូច្នេះវិទ្យាសាស្ត្រហ្នឹងយើងថាហ្នឹងក៏វាអត់ទលំទលាយដែរព្រោះយើងអត់ដឹងពីរឿងអ្នកធ្វើឡានផងហ្នឹងគេអ្នកលក់ឡានមែនទេគេមានតែប៉ុនយើងយកឡានឈឺទៅព្រើអញ្ចឹងអ្នកហោស៊ីឡានហោថ្ងៃហ្នឹងអត់មានអ្នកហោស៊ីឡានហោស៊ីលក់ឡានទិញឡានហើយក៏ហោស៊ីជួលឡានហើយក៏រត់ឡានទេទៅមើលអាធការធំធំគេលក់ឡានដែរតាគេលក់ឡានដែរតាព្រោះមានត្រូវក្បួនហ្នឹងណាចុះហេតុអីអត់មានឡានប្រាប់ហេតុទេព្រោះជាកំហុសតែកំហុសបាត់បានលះតែប្រាប់កូនចៅឯងដល់នេះ5កូនប្រៅ5ចៅហើយកុំហោស៊ីអាហ្នឹងទៀតអញហើយតែហើយវាលក់គេមានលក់គ្រប់គ្នាណាចំណុចកន្លែងហ្នឹងយើងគួរទៅសង្គមខ្មែរគួរបង្កើតទម្លាប់ឲ្យឆ្ងល់ឲ្យបានច្រើនណាមិនបានសុភាសិតនិយាយអញ្ចឹងណាហ្នឹងគួរយកទៅដាក់ក្នុងសាលាគួរយកទៅដាក់ក្នុងអក្សរសិល្ប៍អញ្ចឹងបានខ្ញុំបាយគំនិតដែលឃើញខ្ញុំចងល់ខ្ញុំក្រោយក្រោយតែទៅសួរខែមាក់ឲ្យក្រោយក្រោយមានឆ្ងល់ហើយបងខ្ញុំឆ្ងល់សួរសំណួរដូចឈួតឈួតអញ្ចឹងណាចុះបើតែខ្ញុំសួរមួយថាបើសិនជាមានវាសនាធ្វើជាអ្នកដឹកនាំទៅឈីបគុំមួយឬក៏ប្រទេសមួយតែចាប់ផ្ដើមហើយប្រមាណថាក្នុងរយៈពេល10ឆ្នាំធ្វើអីខ្លះធ្វើមិនខ្លះហ្នឹងពួកកន្លែងហ្នឹងហើយកន្លែងហ្នឹងហើយដែលនៅពេលខ្លះនៅពេលដែលក្រមអ្នកនយោបាយដែលគេមកផ្សព្វផ្សាយគោលនយោបាយហ្នឹងនៅពេលដែលយើងសួរគេហ្នឹងណាបើសិនជាគណៈបកបោះប្អូនគណៈបកបោះលោកបានឈ្នះឆ្នោតតើគណៈបកប្អូនធ្វើអីអត់មានណាឆ្លើយរួចអាហ្នឹងតើគេមានគោលការណ៍តើមេខ្ញុំបានគាត់ដឹងអត់អញ្ចឹងទៅមិនដឹងអាហ្នឹងឯងតែជំនួសខ្ញុំជួហ្នឹងសួរផ្ទាល់អាហ្នឹងជំនួសខ្ញុំជួផ្ទាល់ត្មងឲ្យមិនមែនលឺគេថាអីថាទេខ្ញុំអត់ទេអាពួកហ្នឹងអាពួកអែបអបហើយអាហ្នឹងវាឆ្កឹះឲ្យកុំឲ្យស្រួលវាខឹងឯងទៀតចង់ជាងចង់ទាញមីក្រូពីដៃឯងទៀតហ្នឹងហើយទៅបបាក់មុខលោកធំគេអីណាណាអញ្ចឹងទៅឆ្កុយទៅឃើញអាចំណុចកន្លែងហ្នឹងចំណាខ្ញុំចង់និយាយបន្តិចដែរកន្លែងនេះដែរនៅពេលដែលយើងសួរមិនមែនយើងមិនមែនសួរផ្ចាញ់ទេយើងសួររកការពិតតែអ្នកដែលបញ្ញាខ្សោយនោះយល់ឃើញតែយើងភ្ញាច់គេណាហើយគាត់ភ្លេចគិតថាអញ្ចឹងយើងសួរនេះមិនមែនរឿងរវាងគាត់ហើយយើងទេយើងសួរនេះជារឿងរវាងជាតិហើយនឹងរឿងអ្នកនយោបាយណាគេអត់ចែកឲ្យដាច់គេយកមនុស្សចេតនាគេថាព្រោះគេខំមកពីណាពីណីមកយ៉ាធ្វើចោលឲ្យគេខ្មាស់ហាអ្នកនឹងខ្មាស់អត់សំខាន់ទេសំខាន់នឹងប្រទេសជាតិដែលវាហិនហោចនោះរវាងវាស្ថាជាតិផ្ញើទៅលើអ្នកឯងដែលចង់ធ្វើតែដឹកនាំជាតិហ្នឹងតើមានកោការអីខ្លះនេះយើងចែកអត់ដាច់ពីរឿងហ្នឹងយើងចែកអត់ដាច់ហ្មងគិតតែពីមនុស្សចេតនាតើខ្ញុំសួរតើខ្ញុំសួរដឹងអាណាខ្លះទេក៏វាឆ្កឹះបុកមាត់បុកអីបំពេចភ្នែកអីណាយូរទៅដល់ទៅចិត្តឯងយកជើងឆ្កឹះកុំឲ្យសួរទៀតឯងចុញអាយហ្នឹងក៏មួយដែរអាហែបអបអាយដាក់ហ្មងហ្នឹងខ្ញុំរួចទៅមិនតែគិតយ៉ាងម៉េចឃើញយ៉ាងម៉េចបានចឹងហើយអើបើហើយអើខ្ញុំអត់មកទេបើពួកហើយអើវាធ្លាក់តែដែរ
ក៏ក៏ឆ្កាស់ខ្ញុំដែរច្រើនគ្នាណាមួយមកពីគ្រីវឡែនក៏ដែរចំណាដឹងមិនខ្មិចទៅពេលដែលខ្ញុំទៅជួបជុំហ្នឹងគេមកសួរខ្ញុំគេដើរប្រមូលលុយមកលុយដាក់សំបុត្រគេហើយគេសួរថាបងអត់ចូលលុយអីគេខ្ញុំចាប់មីក្រូយកមកនិយាយហ្មងគេសួរជាសម្ងាត់ទេណាតែខ្ញុំថាមិនខ្មិចទេខ្ញុំថានៅពេលណាដែលខ្ញុំមើលឃើញថាអ្នកនយោបាយធ្វើត្រូវធ្វើតាមការយល់ឃើញរបស់ខ្ញុំខ្ញុំនឹងចូលលុយ50ក្តី100ក្តីហ្មងតែនៅពេលនេះខ្ញុំអត់មើលឃើញថាគេធ្វើត្រូវទេនៅពេលណាដែលខ្ញុំមិនជឿថាគេធ្វើត្រូវខ្ញុំឲ្យគេ100មានន័យថាខ្ញុំជួលគេធ្វើខុស100ថែមទៀតដូច្នេះខ្ញុំចូលរួមចំណែកបំផ្លាញជាតិ100ដែរដូច្នេះខ្ញុំអត់ឲ្យទេខ្ញុំមកនេះមិនមនុស្សចេតនាលោកអ្នកនឹងមកផ្សព្វផ្សាយនយោបាយទេគឺខ្ញុំនិយាយពីរឿងជាតិខ្ញុំខ្ញុំអត់និយាយពីមនុស្សចេតនាគេមកពីចង្អាយគេហត់នឿយចាយកធ្វើនយោបាយដឹងខ្លួនចាហត់តាណាបើដឹងហត់កុំធ្វើណាកាតមកដែរមកគិតតែប្រមូលលុយអីមកមកទិញសកុនមកធ្វើការមកហើយភាគច្រើនគេថាខ្ញុំឆ្វេងខ្ញុំថាបងប្អូនថាខ្ញុំនិចថាចុះប៉ុន្តែខ្ញុំអត់ធ្វើឲ្យជាតិខុស100ទៀតទេគ្រឿងផ្សំអស់ហ្នឹងសពគ្រប់បែបយ៉ាងហ្នឹងហើយតែខ្ញុំចាញ់ពាក្យថាជារបរស៊ីស្តែហាទៀតនោះអាចឹងចឹងហ្នឹងបោកបញ្ចូលដែរហ្នឹងព្រោះកតាសពគ្រប់បែបយ៉ាងទាំងទីទៀតសកុនទាំងបច្ច័យស័យសពគ្រប់ហ្នឹងបងបញ្ចូលបានថាហ្នឹងហើយរបរស៊ីយើងអ្នកគ្រប់គ្រងចំណាយើងអ្នកគ្រប់គ្រងយើងគួរគិតណាលុយយើងមិនមែនយើងដើររើសតាមផ្លូវទេលុយយើងគឺញើសឈាមរបស់យើងដូច្នេះមិនក៏មិនធ្វើលុយយើងឲ្យមានតម្លៃមិនមិនធ្វើឲ្យគេអ្នកដែលទទួលលុយយើងហ្នឹងខ្លាចលុយយើងណាយើងឲ្យលុយទៅគេហើយខ្លាចគេមិនយកលុយយើងទៅចាយទៅទៀតអញ្ចឹងសពគ្រប់បែបយ៉ាងវាក្រាស់ក្បត់ពេកវាគ្មានពលឺប្រឡោកថាបើអង់គ្លេសថា no I see no blim គាត់ថាគាត់នៅពលឺតិចក៏វាអត់មានមកខ្ញុំអស់សង្ឃឹមមកចុងក្រោយខ្ញុំមិនអស់ថាមកសង្ឃឹមខ្ញុំខកចិត្តហ្មងកិច្ចជជែកពិភាក្សាគ្មានព្រំដែនតើយើងគួរធ្វើយ៉ាងណាដើម្បីអាចកែទំនួលសង្គមបាននៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់បាទកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់គឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសៀវភៅចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងផ្សេងនីតិអប់រំនិងសាសនាឡាកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទិទានកែលម្អនិងការចូលរួមចំណែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនសូមបងប្អូននិងមនុស្សជាទីស្រឡាញ់បានប្រកបតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោចក្អាក់ក្អាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត